ស្វាគមន៍ប្រិយមិត្តមកកាន់កិច្ចសន្ទនារវាងអ៊ីនិងក្មួយនាពេលរាត្រីមុនចូលនិន្ទ្រាប្រធានបទក្នុងរាត្រីនេះគឺហេតុអ្វីបានជាអ្នកដតីមិនស្រឡាញ់ចិត្តយើងបទសន្ទនានេះនាំមកជូនលោកអ្នកដោយក្រុមប្រឹក្សាវិបត្តិស្ត្រីដោយធម៌ជំរាបសួរអ៊ីដែនមានរឿងក្នុងចិត្តជាច្រើនដែលពិបាកក្នុងការនិយាយចេញតែក៏ចង់និយាយជាមួយអ៊ីមែនទេមានអីដែលអ៊ីអាចជួយបានអ៊ីនឹងជួយលើពីនេះអ៊ីក៏អាចធ្វើត្រឹមតែជាអ្នកដែរទទួលស្ដាប់យ៉ាងស្ងៀមស្ងាត់ក៏បានដែរអ៊ីហេតុអ្វីបានជាអ្នកនៅជុំវិញខ្ញុំមិនសូវស្រឡាញ់និងផ្ដល់ភាពសំខាន់ឬក៏ថាមើលមិនឃើញពីភាពសំខាន់របស់ខ្ញុំសោះអញ្ចឹងអ៊ីអាចសុំញ៉ាំបន្តិចសិនបានទេអ៊ីមានអ្វីស្ដីឬដាស់សតិក្មួយបន្តិចដែរឬទេអ៊ីបែបនេះចូលអញ្ចឹងចាំតបជាមួយនឹងសំណួររបស់អ៊ីក្មួយថាអ្នកដតីមិនសូវស្រឡាញ់ក្មួយចុះតែក្មួយមានបានធ្លាប់ធ្វើឲ្យអ្នកដតីស្រឡាញ់ក្មួយដែរអត់មួយទៀតក្មួយបាននិយាយថាអ្នកដតីមិនសូវផ្ដល់ភាពសំខាន់ឬមើលមិនឃើញពីភាពសំខាន់របស់ក្មួយចុះតើក្មួយខ្លួនឯងដែលស្រឡាញ់ឬឃើញនឹងផ្ដល់ភាពសំខាន់ឲ្យខ្លួនឯងដែរឬទេដោយពិតទៅក៏ធ្លាប់ខ្លះដែរតែពេលខ្លះក៏មិនធ្លាប់នឹងល្អសម្រាប់ក្មួយតែប្រហែលជាមិនល្អសម្រាប់គេឬថារឿងដែលត្រឹមត្រូវដែលក្មួយគិតឲ្យធ្វើក៏ប្រហែលជាមិនត្រូវតាមអ្វីដែលគេគិតក៏មិនដឹងដែរអ៊ីជាទូទៅខ្ញុំក៏ស្វែងយល់និងព្យាយាមសម្របខ្លួននិងយល់ចិត្តអ្នកដទៃតែក៏មើលរំលងខ្លួនឯងដ៏ច្រើនមែនអត់លើពីនេះបញ្ហាដែលកំពុងតែលើកឡើងក្មួយក៏គិតថាមកពីអ្នកដទៃជាហេតុមែនអត់ពេលនេះក្មួយចាប់ផ្ដើមមានមន្ទិលនិងមិនមានភាពច្បាស់លាស់សម្រាប់បញ្ហាមួយនេះហើយអ៊ីជាធម្មតាទេនៅពេលដែលមានបញ្ហាប្រកបឡើងនៅក្នុងជីវិតមនុស្សភាគច្រើនតែងតែនឹករកអ្នកដទៃជាហេតុរហូតនឹងតែតាមពិតហេតុដែលនាំឲ្យកើតពិតប្រាកដមិនមែនជាកត្តាខាងក្រៅទេតែវាជាបញ្ហាខាងក្នុងគឺសំដៅដល់ចិត្តដែលកំពុងតែកើតនៅសេចក្តីថ្នាក់ការទៅឬថាមិនមែនជាតម្រូវការរបស់ចិត្តដូចនេះចិត្តក៏ឆ្លើយតបដោយការបដិសេធភ្លាមហ្មងអញ្ចឹងមានន័យថាបញ្ហាទាំងនេះជាកំហុសរបស់ក្មួយឬក៏មិនមែនបែបនេះចុះតើបញ្ហារបស់ក្មួយកើតនៅត្រង់ណាតែន័យនេះគឺជាការសំដៅយកបែបហ្នឹងគឺក្មួយជាអ្នកខុសអ៊ីសួរម្ដងទៀតហើយធ្វើការឆ្លើយតបឲ្យចំសំណួរអ៊ីមិនថាបញ្ហានេះឬបញ្ហាដទៃផ្សេងទៀតតើវាកើតនៅត្រង់ណាគឺវាបានកំពុងតែនៅក្នុងចិត្តរបស់ខ្ញុំល្អណាស់ពិតជាត្រឹមត្រូវបើកើតនៅក្នុងចិត្តក្មួយតើក្មួយក៏បីទៅដោះចិត្តអ្នកដទៃឬក៏ត្រូវដោះចិត្តរបស់ក្មួយចាអីគឺដោះចិត្តខ្លួនឯងត្រូវហើយមិនមែនថាក្មួយអ៊ីដោះមិនបានឬគិតមិនចេញនោះទេតែដោយថាខណៈនេះចិត្តក្មួយគឺគ្របដណ្ដប់ទៅដោយអកុសលបែបនេះសតិបញ្ញាឯណាអាចទៅកើតបាននោះនេះការកែប្រែបញ្ហានេះគឺត្រូវងាកត្រឡប់មកដោះចិត្តខ្លួនឯងវិញមែនទេអ៊ីដូចអ៊ីថាអីចឹងបញ្ហាប្រកបឡើងចងជាប់ជាមួយនឹងចិត្តវាមិនព្រោះតែអ្នកដតីស្រឡាញ់ឬមិនសូវស្រឡាញ់ទេប៉ុន្តែសម្រាប់ចិត្តក្មួយក្នុងខណៈនេះគឺចង់ឲ្យគេស្រឡាញ់ហើយនៅពេលណាដែលមិនបានដូចចិត្តគឺក្មួយក៏កើតទុក្ខក្មួយឃើញទេការជាប់ចម្ពាក់នេះពិតជាហេតុដែលនាំឲ្យកើតទុក្ខពិតប្រាកដមែនផលទាំងឡាយមិនដែលកើតឡើងប្រឆាចហេតុសំបីតែម្ដងក៏គ្មានដែរក្មួយខ្លួនឯងក៏មិនដែលសូវស្រឡាញ់ខ្លួនមិនសូវបានឃើញពីភាពសំខាន់ឬថាផ្ដល់ភាពសំខាន់មកលើខ្លួនប៉ុន្មាននោះទេអ្នកដទៃណាមិនសូវស្រឡាញ់យើង
ក៏មិនអីដែរវាជារឿងរបស់គេហើយវាក៏កើតនៅក្នុងចិត្តរបស់គេដែរមិនមែនជាដែនឬថាលើសពីអំណាចនៃការគ្រប់គ្រងរបស់យើងតែផ្ទុយមកវិញបើក្មួយបែរជាមិនចេះសំបីតែស្រឡាញ់ខ្លួនឯងនេះបន្ទើបជាបញ្ហារបស់ក្មួយយ៉ាងពិតប្រាកដហើយបើពិតជាស្រឡាញ់ខ្លួនគឺមិនត្រូវធ្វើអ្វីឲ្យទោសមកលើខ្លួនឡើយកុំចង់បានការស្រឡាញ់ពីអ្នកដទៃទាំងដែលយើងមិនអាចសំបីតែផ្ដល់ការស្រឡាញ់នោះឲ្យគេផងបើទោះជាបានផ្ដល់ឲ្យតែបើចិត្តផ្ដល់ហើយព្រោះតែចង់បានផលតបស្នងឲ្យគេស្រឡាញ់វិញនោះវាក៏คล้ายទៅជាការទាមទារហើយបើស្ថិតនៅក្នុងលក្ខខណ្ឌបែបនេះសូមបញ្ឈប់នៅការផ្ដល់ឲ្យនោះភ្លាមចុះព្រោះវានឹងជាហេតុដែលធ្វើឲ្យយើងឈឺចាប់កុំចង់ឲ្យគេឃើញពីភាពសំខាន់ទាំងដែលយើងខ្លួនឯងមិនដែរទាំងឃើញនៅភាពសំខាន់របស់ខ្លួនឯងផងហើយបើទោះជាយើងផ្ដល់ភាពសំខាន់ទៅដល់នរណាម្នាក់ដែលគ្រាន់តែចង់ឲ្យគេឃើញនិងផ្ដល់ភាពសំខាន់មកខ្លួនឯងវិញនោះក៏ប្រែក្លាយទៅជាការទាមទារដដែលបើចិត្តជាប់ចំណងបែបនេះក៏បញ្ឈប់ត្រឹមនឹងចុះព្រោះការផ្ដល់នោះនឹងនាំឲ្យយើងកាត់ទុកមកវិញដដែលម្ដងហើយម្ដងទៀតមិនចេះចប់មិនចេះហើយនោះទេអេក្មួយយល់ហើយជារួមបើក្មួយស្រឡាញ់នរណាម្នាក់ហើយចង់ឲ្យគេមកស្រឡាញ់ក្មួយវិញស្រឡាញ់បែបនេះនឹងនាំឲ្យក្មួយកាត់ទុកវីដេអូទុកដែលក្មួយកំពុងតែប្រកាសនៅខណៈនេះអញ្ចឹងចាចឹងអ៊ីសង្ខេបបែបខ្លីមកវិញថាបើទោះជាអ្នកជុំវិញខ្លួនយើងស្អប់យើងឲ្យគេស្អប់ចុះឲ្យតែយើងចេះស្រឡាញ់ខ្លួនឯងព្រោះបើសំបីតែខ្លួនឯងស្អប់នឹងមើលមិនឃើញពីគុណតម្លៃនៃខ្លួនឯងហើយតើឲ្យអ្នកណាមកស្រឡាញ់នឹងឃើញពីគុណតម្លៃរបស់យើងទៀតនោះអ្នកដែលមិនចូលចិត្តយើងមិនមែនបានន័យថាគេជាមនុស្សអាក្រក់ឡើយតែអាចមកពីការខ្វះអធ្យាស្រ័យត្រូវគ្នាឬថាអាចមកពីយើងអសមត្ថភាពនៅក្នុងការសាងហេតុឲ្យគេចូលចិត្តនិងឃើញពីតម្លៃរបស់យើងចាអីលំមដល់ពេលហើយដែលក្មួយឈប់បន្តការដាក់សម្ពាធដល់ខ្លួនឯងទៀតហើយក៏អនុញ្ញាតឲ្យគេបានស្អប់យើងបន្តទៀតចុះវាមិនសំខាន់ទៀតទេសម្រាប់ក្មួយតែដែលសំខាន់នោះគឺកុំឲ្យកើតការស្អប់ខ្លួនឯងព្រោះតែគេមិនស្រឡាញ់នោះហ្នឹងហើយបើចង់ស្អប់ក្មួយអាចស្អប់បានតែត្រូវស្អប់ចិត្តអាក្រក់របស់យើងដែលចេះតែចង់ទាមទារឲ្យគេមកស្រឡាញ់មកឃើញពីតម្លៃដែលងាកមកមើលទោសនៃការទាមទារនោះវិញដែលធ្វើឲ្យយើងកាន់តែឈឺចាប់ទន្ទឹមនឹងការឃើញទោសបែបនេះគួរបន្តឬមិនបន្តគឺអាស្រ័យនៅលើចិត្តយើងប៉ុណ្ណោះមិនមែនជាអ្នកដទៃណានោះឡើយអញ្ញម៉ានេះក្មួយប៉ុណ្ណឹងម្យ៉ាងទៀតប្រសិនបើក្មួយនៅបន្តរងចាំឲ្យនរណាម្នាក់មកផ្លាស់ប្ដូរសិនទើបក្មួយអាចសប្បាយចិត្តបានអ៊ីច្បាស់ណាស់ថាក្មួយនឹងរងចាំរយៈពេលយូរណាស់ឬថាវាមិនអាចទាំងកើតមានក៏ថាបានពីអ៊ីទៅវិញក្មួយក៏បីស្វែងរកផ្លូវដើម្បីរីករាយដោយខ្លួនឯងហើយក៏បន្តចែករំលែកភាពរីករាយនិងក្តីសុខដែលក្មួយមាននោះទៅដល់អ្នកជុំវិញឬថាសពសាច់ទៅជាការគួរនិងល្អប្រសើរហើយនោះវាក៏ស្ថិតនៅក្នុងអំណាចដែលក្មួយអាចធ្វើបានចាអរគុណអ៊ីសម្រាប់ការចែករំលែកជាងនេះទៅទៀតណាក្មួយបានយល់នៅអ្វីបន្ថែមពីលើសំណួរដែលបានសួរតាមដែលស្ដាប់ការចែករំលែកមកក្មួយដឹងថាវាប្រៀបដូចជាការខ្វល់ខ្វាយពីសេចក្តីទុក្ខនិងការកង្វល់ជាមួយនឹងសេចក្តីទុក្ខអញ្ចឹងដែរអត្ថន័យពាក្យពីរឃ្លានេះគឺវាអត់ដូចគ្នាទេព្រោះការខ្វល់ខ្វាយអំពីទុក្ខគឺការចង់ស្វែងរកប្រភពទុក្ខថាទុក្ខពិតប្រាកដនឹងវាចេញមកពីអ្វីចំណែកឯការកង្វល់ជាមួយនឹងសេចក្តីទុក្ខវាស្មើនឹងការគិតដែលនាំឲ្យចិត្តកង្វល់បន្ថែមពីលើសេចក្តីទុក្ខដែលកំពុងតែប្រកបឡើងគឺទុក្ខជាន់លើទុក្ខដូច្នេះការសន្ទនានេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងមែនទែនអ៊ីឥឡូវសេចក្តីកង្វល់ត្រូវបានដោះស្រាយឯងក្មួយគិតថាដល់ពេលសមល្មមគួរនឹងជម្រាបលាអ៊ីអរគុណអ៊ីសម្រាប់ការចែករំលែកយប់នេះរាត្រីសួស្តីអ៊ី love you ចារាត្រីសួស្តីក្មួយល្អបានសប្បាយចិត្តក៏ទៅភ្លាមណោះខណៈនេះកិច្ចសន្ទនាត្រូវបានបញ្ចប់សូមអរគុណលោកអ្នកនៅក្នុងការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានស្ដាប់តាំងពីពេលចាប់ផ្ដើមរហូតបញ្ចប់ជាចុងក្រោយ
សូមលោកអ្នករៀនអស់ដោយការឲ្យដោយការមិនទាមទារផលតបស្នងព្រោះនោះគឺជាសុខនៃការអស់គឺការអស់នៅរាល់ការជាប់ជំពាក់ទាំងឡាយដែលជាហេតុនាំមិនឲ្យលោកអ្នកកើតទុក្ខរស់ជាសុខរាត្រីសួស្តី